vlog នៅ Singapore នេះបងប្អូននៅ Universal ដែលយើងចង់មកឃើញមែនតើនាងខ្ញុំចាប់អារម្មណ៍ជាងគេកន្លែងហ្នឹងដោយសារថាឃើញបងប្អូនយើងទៅលេងគឺគាត់តែងតែមកថតរូបនៅកន្លែង Universal រូបផែនដីហ្នឹងណាហើយមនុស្សច្រើនមែនតើមានបងប្អូនជាច្រើនមិនថាជនជាតិខ្មែរចិនឥណ្ឌានិយាយទៅច្រើនជាតិសាសន៍មែនតើគឺមកហ្នឹងហ្មងណាបងប្អូនហើយនេះមកហៅអីញ៉ាំដោយសារកូនរបស់ខ្ញុំគាត់ហេវខ្លាំងមែនតើគាត់ឃ្លានគាត់ថាហើយក៏មកហៅទិញអីបន្ថែមទៀតដែរនៅក្នុងកន្លែងលក់ចូលមើលស្មានតាម៉ាតលក់អីញ៉ាំបងប្អូនស្រាប់តែមកទៅអូយសិតតែរបស់គ្រឿងលេងក្មេងៗហ្នឹងតើស្មានតែក៏លក់អីញ៉ាំរួចហើយដើរពីបិជុំហើយក៏ចេញមកវិញប៉ុន្តែតម្លៃវិញស្រើកប់ក្ដៅបងប្អូនអូយសិតតែថ្លៃថ្លៃហ្មងណាប៉ុន្តែបងប្អូនដែលគាត់អ្នកមានគាត់សពោធនធានច្រើនគឺគាត់ទិញឲ្យកូនរបស់គាត់ឲ្យមានឡើងគ្រប់មុខហ្មងតម្លៃដើរមួយ20រៀលជាង30រៀលអញ្ចឹងណាដែលជាប់យើងទិញនៅខ្មៃយើងប្រហែលជា6រៀល7រៀលអីហ្នឹងអើយអូខេហើយនេះមហោទិញភេសជ្ជៈអីញ៉ាំបែនកូកាទឹកសុទ្ធអីអញ្ចឹងណានឹងហ្នឹងពេលដែលចេញពីកន្លែង Universal ហ្នឹងយើងបន្តដំណើរក្លុកទីក្រុងនៅ Singapore ហ្នឹងណាបងប្អូនអូខេក្លុកទីក្រុងជីដើមមើលគេឡើងខ្ពស់ខ្ពស់ហើយនេះស្អាតស្អាតច្រើនមែនតើគាត់Singapore ប្រទេសនេះពាក់កណ្ដាលប្រទេសខ្មែរយើងផ្ទៃដីរបស់គេស្មើនឹង2ដងនៃប្រទេសខ្មែរយើងបងប្អូនប្រទេស Singapore នេះ2ដងទៅប៉ុនប្រទេសខ្មែរយើងអូខេប្រទេសគេតូចមែនប៉ុន្តែខ្លឹមសេដ្ឋកិច្ចគេខ្លាំងបងប្អូនហើយគេខ្ពស់ខ្ពស់និយាយទៅកន្លែងដើរលេងគឺច្រើនមានច្រើនមែនតើសត្វតែខ្ពស់ខ្ពស់ស្អាតស្អាតប្លែកភ្នែកមែនតើហើយអ្វីដែលនាងខ្ញុំចាប់អារម្មណ៍នៅក្នុងប្រទេសនេះភាគច្រើនគេសម្បូរការដាំដើមឈើនៅអាគារនៅសន្តាគារកន្លែងណាក៏ដោយក៏មានដើមឈើដែរគេទុកទីធ្លាសម្រាប់ដាំអត់មានថាអូមានតែអាគារសុទ្ធអត់មានព្រៃឈើអត់មានដើមឈើគឺអត់ទេគឺនាងខ្ញុំចាប់អារម្មណ៍ខ្លាំងមែនតើចំណុចនេះណាគឺគេទុកដើមឈើយើងមើលពីលើមកពេលជិះយន្តហោះឡើងខៀវស្ងាត់ស្អាតមែនតើហើយនេះដល់វគ្គអាហារថ្ងៃត្រង់អាហារថ្ងៃត្រង់នៅទីនេះឆ្ងាញ់លក្ខណៈប៊ូហ្វេសាច់អាំងហ្នឹងយើងញ៉ាំជុំគ្នាឆ្ងាញ់មែនតើហើយនេះយើងចូលមកទិញរបស់អនុស្សាវរីយ៍លក្ខណៈផ្ទះបុរាណគេអត់ដូចថាគេអត់បំបត្តិផ្ទះបុរាណគេមកហើយណាលក់របស់គ្រឿងអនុស្សាវរីយ៍ដែលយើងត្រូវទិញមកផ្ញើអ្នកផ្ទះទិញបានខ្លះដែរបងប្អូនដូចសារឃើញស្អាតស្អាតពេចោអីក៏មានដែរមានរូបមានខ្សែដៃមានបតងសោកត្រៃគ្រឿងតាំងរូប universe រូបតោកតុយត្រៃមានទាំងអស់ហើយវីដេអូបន្ទាប់នេះខ្ញុំនឹងបង្ហាញជូនកន្លែងទៅឡាញ់តោកតុយត្រៃហ្នឹងណាកន្លែងតោបាញ់ទឹកកោល្បីប្រចាំប្រទេសសង្ហបុរីនេះនេះនឹងខ្ញុំទិញបានអារូបនឹងមួយដែរតោបាញ់ទឹកហ្នឹងមាន100ដុល្លារបានប្រហែលជាជិត10មុខដែរបងប្អូននេះនាងខ្ញុំបានតោនឹងមួយនេះលឹងស្អាតហ្មងហើយបតោខ្សោរបស់កូនបតោខ្សោរហ្នឹងបងប្អូនដូចជា6ដុល្លារហើយនេះកត្រកយាក់កត្រកយាក់នៅសិង្ហបុរីហ្នឹងហ្មងកត្រកនឹងល្បីខ្លាំងដែរគេក៏ឧស្សាហ៍ថតផុសដែរហើយយើងដើរតាមធូរអញ្ចឹងដើររយៈពេលតែ3ថ្ងៃ4យប់ទេប៉ុន្តែសពកន្លែងល្បីល្បីប្រចាំប្រទេសគេសពមែនតែន
ហើយនេះអាកន្លែងអាគីអី12អ្នកនាងខ្ញុំស្រួលមើលហ្នឹងតិចទៀតក៏បានចូលទៅក្នុងហ្នឹងដែរយើងចូលដើរនៅក្នុងហ្នឹងទៀតបងប្អូនកំពុងតែបន្តដំណើរទៅទៅលឹងសពហ្មងឥឡូវនេះយើងធ្វើដំណើរមកដល់ហើយបងប្អូនគេហៅថា Garden by the Bay យើងចូលទស្សនាអស់$50ដុល្លារសិង្ហបុរីបងប្អូនចូលទៅក្នុងសួនហ្នឹងដើម្បីថតរូបហើយធំមែនតើរាប់សិបហិកតាដើរអត់អស់ទេដើរវង្វេងហ្មងអើយកូនរបស់ខ្ញុំមួយគាត់ឃើញគាត់ happy ហ្មងណានេះឥឡូវយើងចាប់ផ្ដើមដើរចូលទៅហើយធំហើយឆ្ងាយណាអ្វីដែលសំខាន់បងប្អូនបំពិសោធន៍របស់ខ្ញុំដើរតាមធัวដើរលេងហ្នឹងណាត្រៀមស្បែកជើងណាស់ដែលស្រួលដើរដែលស្រួលដើរបងប្អូននេះគ្រូសាខ្ញុំឲ្យកូនអើយមើលគាត់ឃើញទៅទិដ្ឋភាពដំបូងហើយចូលទៅឡើងទៅជែកនេះអាមានតបលដែលនាងខ្ញុំប្រាប់មិញឡើងបានចូលមកហើយសតផ្កាអូយរាប់លានមុខសតផ្កាដែលគេយកមកដាំជុំវិញពិភពលោកមានប្រទាលមានផ្កាផ្លែផ្លែដែលយើងអត់ដែលឃើញនេះនេះឡើងផ្លែភ្នែកហើយឡើងតិចតិចមកចូលទៅគេកំណត់សីតុណ្ហភាពនៅក្នុងហ្នឹងដើម្បីរក្សាផ្កានឹងឲ្យវាមានសុខភាពល្អហើយមានយកអីចូលញ៉ាំបានទេតែយកទៅចូលញ៉ាំហ្នឹងគេឃើញគេអត់ឲ្យណាអូយបទាលូលងស្អាតខ្ញុំតែកចិត្តជាងគេគឺបទាលហ្នឹងហ្មងចូលទៅ fresh ស្រស់ស្រាយហ្មងណាមានគ្រប់ប្រភេទហ្មងស្រីស្រីឲ្យតែចូលម្នាក់ម្នាក់អូយគឺថាឡើងសប្បាយញញឹមញញែមើលទៅស្រស់ស្រាយគ្រប់គ្នាសត្វផ្កាស្អាតស្អាតដល់ឲ្យមានចម្រុះជាសាសចិនក្រេអាមេរិកប្រាំងអីអូច្រើនមែនទែនហើយចំនួនគេមួយថ្ងៃមួយថ្ងៃក៏បានលុយច្រើនដែរដោយសារថាម្នាក់$37ដុល្លារអាមេរិកអញ្ចឹងបងប្អូនឃើញទិដ្ឋភាពមានមនុស្សច្រើនហើយអញ្ចឹងក្នុងមួយថ្ងៃមិនដឹងថាប្រហែល100,000ដុល្លារទេគេប្រមូលលុយមួយថ្ងៃមួយថ្ងៃច្រើនតែក្នុងសួន Garden by the Bay នេះគឺផ្ការបស់គេមិនមែនថាងដាំតដែលតដែលឧទាហរណ៍ថាឆ្នាំក្រោយយើងទៅលេងយើងចូលទៀតផ្ការតដែលណាអត់ទេគឺគេបន្ថែមដាំផ្ការថ្មីថ្មីអាហ្នឹងខ្ញុំដឹងតាមកាយដែរទេហើយនេះមុខ admin ដើរលឹងសបាយប៉ុន្តែបែកញើសហើយសំខាន់ឈឺជើងទៀតដោយសារយើងអត់បានត្រៀមស្បែកជើងថាសម្រាប់សម្រាប់ដើរណានេះស្បែកជើងនឹងខ្ញុំបែបនេះប៉ុន្តែអត់ជាបញ្ហាអីទេគ្រាន់ចុកជើងតិចអត់សូវជាបញ្ហាចោលទេហើយម៉ែអូម៉ែគាត់ឃើញផ្ការឲ្យតែឃើញផ្ការគាត់សប្បាយនេះគោហើយកើកើគោហើយហេវមកនឹងមកហេវនេះសាដើរយូរហ៎គេកំណត់ម៉ោងដូចជា2ម៉ោងជាងឯងនិយាយទៅស្រែកតែយើងស្មើម៉ានចាញ់ក៏បានដែរគ្រាន់ថាធូគាត់កំណត់ម៉ោងអីអញ្ចឹងណាធូលេដឺគាត់កំណត់ដើម្បីឲ្យយើងជួបជុំគ្នានៅណានោះណាអញ្ចឹងណានិយាយទៅទិដ្ឋភាពនៅក្នុងនឹងស្អាតអត់ចង់ចាញ់ទេបើសិនជាយើងមានពេលច្រើនដើរថតរូបឲ្យសពហ្មងនេះនាងខ្ញុំដើរគាត់បានសពដែរអូវ៉ាវនេះស្អាតស្អាតណាកន្លែងថតរូបសុទ្ធតែស្អាតផ្កាផ្លែផ្លែនេះដើមធំណាប៉ុន្តែផ្កាដូចក្លាបហើយកន្លែងនេះលែងទឹកធ្លាក់អូយស្អាតខ្លាំងខ្លាំងអាកន្លែងទឹកធ្លាក់សបនិមិត្តគេហ៎មនុស្សច្រើនច្រើនមែនតែនតម្រង់ជួរថតហ្មងហើយ vlog មួយនេះវែងដែរព្រោះថាវីដេអូថតទុកយូរដែរហើយប៉ុន្តែអត់ទាន់មានពេលកាត់មានពេលផុសរួលបួលអញ្ចឹងណាគេបាញ់ផ្សែងនៅកន្លែងសួនក្នុងអ៊ុយហើយមាន6ជាន់ណាមាន6ជាន់ស្អាតមែនតែនដើរទៅតិចមកល្មម
ើយផ្កាផ្លែផ្លែស្អាតស្អាតនៅដូចក្នុងរឿងនិទានអញ្ចឹងណាបើសិនជាអត់សូវមានមនុស្សហ៎អូយដើរទៅដឹងតែខ្លាចហ្មងប៉ុន្តែតើណាក៏មនុស្សដែរមនុស្សច្រើនមែនតើនេះមើលចុះអាប់ចុះអីលឹងស្អាតកន្លែងនេះនាងខ្ញុំបានថតរូបដែរកន្លែងហ្នឹងអូយថតចេញរូបស្អាតមែនតើទុកជាអនុស្សាវរីយ៍វីដេអូនេះបងប្អូនដែលចង់ទៅណានិយាយទៅមួយជីវិតបានចេញទៅដើរលេងក្រៅប្រទេសអញ្ចឹងនាងខ្ញុំអស់ចិត្តហើយយើងខំធ្វើការរកលុយចាយខ្លះទុកខ្លះទុកដើរលេងខ្លះចិញ្ចឹមកូនខ្លះទុកឲ្យកូនរៀនខ្លះសម្រាប់ក្តីប្រាថ្នារបស់យើងខ្លះជីវិតមានន័យមែនជាអ្នកមានលុយទ្រព្យធនអីច្រើនទេតិចតួចដូចតែគ្នាទេបងប្អូនតែនិយាយទៅគឺយើងដកខ្លះដើម្បីទុកសម្រាប់លំហែគេហៅថាសាក់ថ្មឲ្យជីវិតណាយើងដើរអញ្ចឹងហើយគឺ fresh មែនទែនពេលមកដល់ផ្ទះវិញយើងខិតខំរកលុយបន្តទៀតដើម្បីបំពេញក្តីប្រាថ្នារបស់យើងទៀតហើយនេះអូយផ្កានេះអាហ្នឹងនេះនេះស្អាតណានិយាយទៅគ្រប់ជ្រុងគឺស្អាតទាំងអស់រកតែកន្លែងថតរូបកន្លែងណាដែលអត់មានមនុស្សគឺគ្មានទេកន្លែងណាក៏មានមនុស្សដែរអូយកន្លែងនេះកន្លែងផ្កាគេមើលតាមឯកែវកែវព្រិចហ៎ដើម្បីឃើញនេះព្រោះថាមានរុក្ខជាតិខ្លះតូចតូចមើលអត់ឃើញទេខ្លះយកមកពីព្រៃអាម៉ាស៊ូនប្រភេទរុក្ខជាតិខ្លះយើងអត់ដែលឃើញសោះហ្មងពេលនេះចេញដំណើរទៅក្រៅវិញហើយរូបថតអនុស្សាវរីយ៍ខ្លះៗនៅ Garden by the Bay នៅទីក្រុង Singapore មានច្រើនរូបដែរបងប្អូនដាក់ត្រុសត្រុសទេនេះសិតតែកន្លែងថតរូបស្អាតស្អាតជុំគ្នាអូនេះកន្លែងនេះស្អាតមែនតើកន្លែងបេះដូងហ្នឹងនេះគ្រូសាញោមចែម៉ែអូយសុបាយមែនតើ